នឹងនឹងធ្វើនេះអាក្រក់មកពីលបងហ្នឹងនិយាយអាក្រក់ពីគាត់ខ្លាំងម្លឹងមូននិយាយការពិតតើបងអត់និយាយខកទេឃើញពួកឯងពីអ្នកតែមានការតាក់ទងខុសផ្លៃរាល់ថ្ងៃហើយលើបញ្ជូសំគ្រីប្រែប្រួលរពន្ធជុងការគឺមិត្តភក្តិជុងការគឺសត្រូវជុតនិយាយទៅការតាក់ទងពួកឯងយ៉ាងម៉េចវិញយ៉ាងហោចណាស់ក៏ត្រូវដឹងថាឃើញចង់ស្រឡាញ់ឯងដែរមែនទេមែនណាមិននេះថាម៉េចអញ្ចឹងក៏មិនទៀតឃើញចង់អីអញ្ចឹងអញ្ចឹងពួកឯងស្រឡាញ់វាឬអត់ឯងនាំមកខ្ញុំផុនច្រឡំខ្ញុំមិនដឹងថាគួរជឿគាត់ឬអត់ទេខ្ញុំមកផ្ទះវិញលើកនេះគឺចង់មើលមើលថាគាត់មករកខ្ញុំឬអត់ទេហេអញ្ចឹងពូនឯងនៅស្រឡាញ់ខើចង់ហើយចាំបាច់មកខើគេនៅមុខពុកធ្វើអីអ្នកណាប្រែគាត់អាក្រក់ម្លឹងតែងតែធ្វើខ្ញុំខឹងឬមួយឲ្យខ្ញុំសរសើរគាត់នៅមុខបងបើមិនសរសើរគេពុកច្បាស់ជាទៅសម្លាប់គេហើយហើយឥឡូវគួរធ្វើម៉េចវិញពុកបានឆ្លាក់ឈ្មោះគេនៅក្នុងបន្ទប់សម្លៀកបំពាក់គេច្បាស់ជាស្លាប់ហើយហេក្រែងខើចង់មិនមកទៀតនឹងលោកបងនិយាយថាម៉េចគាត់មិនមែនជាមនុស្សអមេតាធាត់ទេខ្ញុំគាត់តែចង់សាក់ចិត្តគាត់មិនមែនឲ្យគាត់ទៅស្លាប់ទេហាបាច់គុណខៃចង់ល្អម្លឹងក្រែងនោះគាត់អាចទប់ទល់បានទេដឹងកំបិតធំ8ស្និតបងថាមើលគេអាចទប់បានប្រហែលស្និតហាគាត់យ៉ាងម៉េចទៅខ្ញុំខ្វល់ទេគឺបងជាអ្នកមកកោះរឿងនេះបងទៅជួយដោះស្រាយខ្ញុំបងឲ្យបងដោះស្រាយយ៉ាងម៉េចខៃចង់បាច់ជាមករកខ្ញុំហើយបងទៅជួយខួចគាត់ទៅកុំឲ្យគាត់មករកស្លាប់អូចុះបើសិនគេមិនមកខ្ញុំថាគាត់មកគឺច្បាស់ជាមកលោកបងគ្នាពាក់សំស្ដាប់ឲ្យម៉ាត់សោះដាច់ចិត្តស្លាប់ហើយតែຕົកឯងមកដែរហេពុតទៅទៅដាក់ផំខំផ្លាច់តែម្ដងឈប់អាតុកមានកែដែរខ្ញុំជឿសំណាក់ប្រមុខខើចឹងលឹងនេះមិនសួរសុខទុក្ខអ្នកនាងទី2នេះទៅគាត់សោះតែចង់សុំគ្រប់ព្រឹត្តិការណ៍កម្រិតមិនស្ដេចក្រែងភេទពូដើមហើយយើងកំរងទ្រុកឯងឯងលើកឯងបែរជាមកដល់ផ្ទះយើងឯងចង់ជប់យកជីសួរកម្រិតនៅក្នុងឯងយើងសិនតើអញចាប់ផ្លាត់ហើយលបងគុំពេលបានខាំឯងទឹកគាត់មនុស្សម្នាក់ក៏មិនបានថាចប់តែជាស្លាប់ចាប់បញ្ចេញក្បាច់មកព្រឹទ្ធាចារ្យព្រោះវិញយើងមានការផងច្រឡំអីមែនទេបានធំនេះចោចចាស់វត្តស្នាយព្រះសិទ្ធចៅគ្រាន់តែប្រមាណម៉ាត់នេះឯងគួរតែស្លាប់ទៅហើយតកូលខើនេះយើងចង់ឯងស្លាប់ក្រុមកបិទមីតយើងដើម្បីបញ្ចេញកំហឹងជួយគុណស្រីយើងតែពិតឬចង់ពិនិត្យជាមួយខ្ញុំមកខ្ញុំអាចយកឈ្នះលោកនៅចែកដល់គឺអាចជួបជុំទីមែនទេតើឯងមានសមត្ថភាពឬទេខ្ញុំចង់ជួយជុកជីដើម្បីបងស្នាក់ប្រាប់នេះចុះទុំបីលំអិតយ៉ាងក៏ខ្ញុំត្រូវបដូរព្រឹទ្ធិចាំមិនទេក្បាញ់ខែក្នុងអនុមអាចយកស្មុក8ស្នីYeah.
ឯងទៅចុះឡងអរគុណប្រតិជនបីថ្ងៃក្រោយខ្ញុំនឹងមករកលោកទីលងងមេបានរੂវិញក៏តែតែបងស្មានថាអាយយកឆ្នាំពួកខ្ញុំហ៎លបងអត់មានរបួសអីផងយកស្រាំត្រាំមកធ្វើអីដែរខ្ញុំមិនមែនយកមកជូនលបងទេលបងថាប់យកទៅឲ្យប្រុសចង្រៃខើចង់នោះតែហឺចង់សាក់ចិត្តគេតែខ្លួនឯងចិត្តទន់មិនអីខើចង់របួសធ្ងន់ធ្ងរទេធ្ងន់ឬអត់មិនអីទេសំខាន់បំផុតគេកុំឲ្យគាត់មកសាប់នៅមុខទេយើងនៅពិបាកខ្ញុំធ្វើបន់គាត់ទេជុំញែកហើយណាមែនទេអាក្រក់មកពីលបងឲ្យលបងទៅខាត់គាត់ក៏ខាត់មិនបានដែរអូតែតងអឹងខ្ញុំណាស់នេះបងណាបងយកទៅជូនគេគួរតែប្រាប់ថាកន្លែងណាផងនេះយុជីយ៉ាងមិនហើយបងស្រីមនុស្សចិត្តកាន់តែអូនចេះប្រែក្លាយយកមកពីណាដែរអីយ៉ាបងមានឆាត់ប្រើអីយ៉ាលបងមានតែគាត់អត់កាន់តែអោះម្យ៉ាងទៀតយកទៅភួយលបងឲ្យគាត់ផងតែមានស្រាឆ្នាំមានឆាត់មានភួយផងអេមិនកើតទេចាំបងប្រាប់អ្នកបម្រើឲ្យរៀបចំរទេះសេះពី3សិនអេឈប់សិនឈប់សិនលបងឲ្យខ្ញុំគិតមើលមើលតើនៅមានភ្លេចអីទេលបងក្បាលទៅអីគាត់ឃ្លានបែបគេមិនលក់ទេលបងជួយយកស្អាតគាត់ផងតែអ្នកណាឃ្លានដល់ថ្នាក់គេមិនលក់អេគេលបងធំអូកូនមកវិញលើកនេះមិនត្រឹមតែចេះស្ងោក្តាមទេនៅចេះធ្វើចំណេះឆ្ងាញ់ទៀតផងអីយ៉ាឈ្ងុយណាស់ពុកដូចជាឃ្លានដែរអេអេប៉ាពុកយ៉ាតៃពុកក៏ជាឆ្ងាញ់ចំណេះឯកូនស្រីខ្ញុំធ្វើទូយ៉ាងណាខ្ញុំត្រូវញ៉ាំឲ្យបងដាច់ចិត្តស្លាប់ហើយគួយក្តាច់ចិត្តខ្លាំងណាស់ហើយលបងរវល់ទេណាមកពីបង្គុនមិនកពុកនៅក្នុងបន្ទប់លបងវិញពុកឧស្សាហ៍មកនិយាយលេងជាមួយបងក្នុងបន្ទប់បងមានអីចំណាយទៅនេះនៅមានអីត្រូវយកទៀតទេអស់ហើយអស់ហើយលបងឆាប់តែបងទៅយកភួយសិនអេឈប់សិនចាំមកផ្លែ
អាបន្តិចទៀតលោកបងបានជួបគាត់នោះត្រូវប្រាប់គាត់ដឹងពីស្នេហ៍ទាំង8នៃកបិតនេះនោះបានធ្វើអញ្ចឹងទើបតែគាត់មិនអាចបំបែកបានក៏មិនសពក្នុងកបិតពុកដែរអត់បញ្ហាមិនតែតែចាំពុតអូនឯងឲ្យបងយកទៅឯណាវិញទីមពុតរអាយឃើញហើយហើយកាប់ពុតអាយនៅទីនេះតើខ្ញុំខំដាល់រយយ៉ាងពិបាកអីលបងសោះយករបស់ច្រាំឡើងមកថ្មីណាអីខ្ញុំធ្វើតាមជាទីនេះស្រាឆ្នាំឆាត់ហ៊ួយយំឲ្យអាយញ៉ៃធ្វើតាមអញ្ជើញធ្វើតាមអញ្ជើញណាហើយអូលបងជួយអរគុណយកជាខ្ញុំមែននឹងឡើយជាមួយនេះនឹងខានខ្ញុំដល់ឡើយអើយមកនឹងថាខឹងអីញ៉ៃបើខឹងមិនមែនប្រាប់ខ្ញុំយករបស់ច្រាំម្លឹងមកឲ្យអញទីនឹងនៅព្រឹកខ្លាចអីស្លាប់ក្រំកំបិតពុកខ្ញុំស្នឹកកំបិតមេឃទាំង8ពិតជាខ្លាំងអាចទៅបាន4ស្នឹកក្រៅទៀតឬខ្ញុំគ្មានសង្ឃឹមតិចអីកំព្រឹកចិត្តពេកទៅដាក់ដល់ខ្ញុំមកម្ដងនេះគឺបរិញ្ញឯងឲ្យយកពីក្បួនសំខាន់នៃស្នឹកទាំង8នោះស្នឹកទាំង8នោះមានពាក្យ10ម៉ាត់គឺទុបគោះកាយជួរមៀលកាប់វះភ្លុះទៀះនិងបលិះអញយល់ទេអញយល់ដែរនិយាយគូសំឡឹងគឺមិនយល់ឡើយមកកាត់ចង់ខ្ញុំមកហាយអាយមើលនេះឃើញចង់ទុកគឺប្រាក់កម្លាំងដល់វិញវិញដើម្បីទុកអាវុធដៃធូរឲ្យខ្ទាតអាយគូវិញគឺនេះលបងធំមិនបងបរៀនគាត់ច្រើនម្ល៉េះនេះមិនមែនទេគឺបងប្រាប់បងមកបរៀនគេចេចេអីយ៉ាលបងធំលបងមិននិយាយប្រាប់ប្រុសចឹងណៃនេះច្រើនម្ល៉ឹងទេខ្ញុំនឹងច្បាស់ថានេះមួយចំណយកជីសុភិតធ្វើនឹងផនចឹងខ្ញុំមកយប់នេះមិនមែនមកស្ដាប់បងនិយាយអត់ប្រយោជន៍ទេគិនចេះនឹងស្ដាប់ខ្ញុំនិយាយសិនខ្ញុំមកចង់ប្រាប់បងថាខ្ញុំសង្ឃឹមជាខ្លាំងថាស្អែកនេះបងនឹងសាប់ក្របដៃពុកខ្ញុំលោកបងកុំស្មានថាមានអត្តពលសេរីរកធៀបគឺអស្ចារ្យនោះច្រើនឆ្នាំមកនេះអ្នកដែលសាប់ក្រុមកបិតពុកខ្ញុំសុទ្ធតែជាអ្នកខ្លាំងខ្ញុំមិនបានមើលស្រាប់ពុកនឹងទេមកបងមិនបាននិយាយអញ្ចឹងតែចិត្តបងបានគិតអញ្ចឹងអូខ្ញុំនឹកឃើញហើយប្រហែលឆ្នាំមុនអ្នកម្នាក់ហៅថាដើរក្នុងដើមនោះគាត់បានសំពយុទ្ធជាមួយពុកខ្ញុំដែរមិនខ្លាចស្លាប់កបិតមេឃតែ8ឆ្នាំខាងមកផុតគឺប្រយុទ្ធគេគ្នាគាត់ប្រយុទ្ធខ្លាំងទន់ខ្លាំងជាមួយពុកខ្ញុំអ្នកផលគឺដើរក្នុងដើមនោះក៏ខ្លាចជាសាច់ក្នុងសាដើរក្នុងដើមរឿងធំឡើងមិនបងម្ដាយលើពុកនិយាយចឹងលបងតែដឹកតំណែងបានរឿងតូចអញ្ចឹងអ្នកណាក្រុមរំលឹកនោះបោះអញ្ចឹងខ្ញុំច្បាស់ជាស្លាប់អេត្រូវហើយយល់ល្អបងជួយជិញដើមមួយឲ្យខ្លួនឯងជាស្រេចតែពុំនោះទេក៏យកខែក្នុងអណ្ដងបងនោះមកប្រលូតឲ្យវែងតែប៉ុន្តែតាមមើលបងស្រុតលែងតាន់ហើយបើសិនជាវាយជាមួយពុកនាងពីចំណងប៉ុន្តែក្បាច់ស្មៅខ្លួនបងនោះអន់ណាស់ហើយណាស់ហើយចុះខ្ចិននិយាយជាមួយបងណាស់លបងធំយើងទៅវិញអូខេចុងឯងគិតមើលច្បាស់លោះទៅណាលបងបងយល់ថាមិញនេះក៏អាចយល់ពីអ្វីដែលខ្ញុំនិយាយទេតើបងល្ងងក៏យល់ខ្លះដែរឃើញចង់មិនសមធម្មយល់ប៉ុន្តែបងនៅព្រួយបារម្ភពីរឿងមួយទៀតស្អីវិញកំបិតមេឃទាំង8ស្នៀតមិនមហិតគេទេឥឡូវយើងយកចំណុចខ្សែនៃស្នៀតកំបិតមេឃប្រាប់ដល់ឃើញចង់ឲ្យដឹងទាំងអស់ដល់ពេលនោះប្រែខ្លះជាសាច់ក្នុងសាច់នោះមិនមែនឃើញចង់ទេអីយ៉ាបងខ្លាចតែក្រៃលោក
ិនអាចជួយពីគ្រូប្រាំងក្រោយសម្រាប់ម្ដងនោះមានចិត្តជឿដល់ខ្ញុំតែធ្វើមិនអាចទន្ទឹងក្បត់មិនទាំង8សេនពលុកក្បត់អត់ពលុកយ៉ាងទៅបងនេះបាននេះកំណត់បីថ្ងៃបានមកដល់ហើយព្រោះភាពរួចខ្ញុំមិនទៅខំអនឡាញទៅភីលោចាំមើលអីទៅទូលយ៉ាងម៉េចយើងនៅតែប្រើ4ស្និតដល់ដែរមានឱកាសសងសាក់ស្និតកំណត់នឹងបងខ្ញុំស្លាប់មិនស្មៃលោតែប្រហែលខ្ញុំក៏សង្ឃឹមថាឈឹមឈឹមសាក់សមនឹងកំណត់យើងពេញចិត្តនឹងសម្ដីអីបើឯងលឹកជង្គង់អង្វរយើងយើងបែរជាមើលស្លាប់អីទៅវិញកុំនិយាយអត់ប្រយោជន៍មានប្រមាណបញ្ចេញទាំងអស់មកលោកមុនលឺរៀបពីលោកពីទៅខ្មែរអូហើយចង់យកស្នៀតនឹងបាត់ជើងមកទប់ទល់នឹងយើងវិញមែននេះយ៉ាចុះយ៉ាហិចហិចយ៉ាហិចហិចយ៉ាហិចហិចយ៉ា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 ហិចហិចយ៉ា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 ហិចអាចបន្ថែមបន្ថយទៀតផងបើជាមានទិព្វកសលមែនអរគុណដែលសរសើរបុនស្ទឹកចំក្រោយហិចុះយោហិយោយោយោហិយោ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 ហិយោយោយោហិ
ឯងនឹងថាមួយក្បិននេះអាចផ្ដិតជីវិតឯងឯងបែរជារើសស្បែកជើងទៅវិញស្បែកជើងនេះសម្រាប់ខ្ញុំគឺសំខាន់ជាងអ្វីទាំងអស់ខ្ញុំមិនអាចជួយអ្នកដល់យុគជីវិតទេនេះជាគុណសង្ឃក្នុងចិត្តខ្ញុំនេះជារបស់ដែលខ្ញុំជួយនេះអូនចាប់ប្រាំជឿព្រះពីងកាអត់ទេខ្ញុំក៏ជន់ឆងកាត់ទៅឃើញកាមួយខ្សែមិនដឹងជារបស់អ្នកណាទេអូនធ្វើចឹងមិនហត់នឹងទៀតរបស់និយាយអីហ្នឹងបងប្អូនព្រួយពីវាក៏និយាយចេញមកចាំបាច់ធ្វើខ្លួនឯងទៅជាចឹងឃើញចង់អាចថាស៊ូឆ្លងសមុទ្រភ្លើងព្រោះតែអូនទាំងអស់ណហើយចេះយុកជីរបស់មិនដឹងថាពួកគាត់ទៅសាក់គុណឯណាទេហើយពួកគាត់ធ្វើអ្វីមិនឲ្យយើងនឹងទីសឹកយ៉ាងណាក៏អត់ប្រយោជន៍ដែរស្លាប់ហើយម្ដងនេះពុកមឹងម៉ាត់ណាបងពុកមានសម្រាប់គាត់ទេបងពុកវិញនៅពេលនេះសេខាន់ប្រើពេលនេះកំពុងកំពុនអីក៏ត្រូវបានបញ្ចប់គុណឯងក៏បានស្គាល់វាមួយរយៈតែជួបវាចិញ្ចឹមក្រិចក្រិចពុកចាំពិតយុកជីយុកជីយុកជីមិនកូនជឿចិត្តខ្លាំងម្ល៉េះបើខ្ញុំមិនបានស្អប់គាត់ទេបើអញ្ចឹងមិនបានជឿគាត់និយាយអក្រក់ពីវាម្ល៉េះខ្ញុំនិយាយនេះសុទ្ធតែការពិតខ្ញុំដឹងថាគាត់នឹងបងសេលេងបានឆ្លងផុតហើយមិនមែនតែគាត់ធ្លាប់បានប្រព្រឹត្តសុទ្ធនេះតែក៏ប្រតិកខ្ញុំគាត់សុខចិត្តដូចជាមួយនឹងហ៊ូស៊ីឆោងក៏មិនប្រុសយ៉ាងនាងដែរឃើញចាំខ្ញុំមិនចង់ឲ្យបងស្លាប់ទេបងចាប់ដឹងខ្លួនឡើយអូនកុំចង់អីយុកជីឃើញចង់យកច្បាស់មុខជាមិនបន្ទោអូនទេខ្ញុំមិនព្រឹកគាត់មកបន្ទោខ្ញុំទេប៉ុន្តែខ្ញុំស្អប់ខ្លួនខ្ញុំណាស់ទឹកភ្នែកនឹងប្រៃនេះនឹងថាខ្ញុំស្រឡាញ់នឹងដូចស្មោះទៅបានអ
កូនជំគួតពុកមិញដាច់ចិត្តសម្រាប់គូប្រចាំចិត្តកូននោះខ្ញុំព្រៀបសំកំិលកហកខ្ញុំនេះយុកជីស្ដាប់ខ្ញុំមកស្រ័យសិនមិនក៏ឃើញចង់រស់ឡើងវិញតាមពិតរឿងនេះយ៉ាងម៉េចខ្លះពុកពុកចាស់មានពិតតែមិនទាន់ចាស់ដល់ថ្នាក់ព្រឹបនេះមើលមិនដឹងថាកូនខ្លួនឯងចង់យ៉ាងម៉េចនោះទេអញ្ចឹងមិនដល់សាររបស់គុណទៀតពុកចង់សាក់ចិត្តវាច្បាស់មកជីវៀងប្រគល់យកជីឲ្យមនុស្សដែលគ្មានកំណើតវាមិនធ្វើឲ្យពុកខកចិត្តទេ3ថ្ងៃដល់ខ្លីវាអាចរកឃើញស្នៀតថ្មីបំបីស្នៀតកបិតរបស់ពុកវាពិតជាមិនធម្មតាទេកបិតគឺអើក្មេងសាក់ចិត្តគុណប្រសានទៅក្រៅពីក្បាច់គុណវាតឹងតែងចំពោះយកជីណាព្រោះតែស្បែកជើងមួយគូវាបែកជាហ៊ានលះបង់ជីវិតវានេះអាចបញ្ជាក់ថាវាស្រឡាញ់យកនឹងស្ដាប់ខ្ញុំមកស្រ័យសិនលេងដែរលេងខ្ញុំដែរបើចង្រៃខ្ញុំសន្តិបសុខបាត់ហើយមកមកខ្ញុំមកធ្វើអីទីនេះបងចង់ធ្វើចឹងយូរនេះបងចង់ធ្វើនឹងពេញចិត្តកំប្រាប់ថាមិនពេញចិត្តលោកមុនទៅរកអូននឹងយ៉ាងចឹងឃើញគេលក់តាមសាក៏ទិញផ្ញើអូនទៅប្រហូតនាំចុះមកដល់លីងអញ្ចឹងមិនកាន់តែយ៉ាងចឹងបងមិនឲ្យមកខ្ញុំកាន់អូននៅជាមួយលោកបងសឹងគេជារីកច្បတ်ទីទេបងជាស្អីបងមិនហ៊ានយករបស់អញ្ចឹងទៅជុតបងយល់ថាខ្ញុំជាមនុស្សប្រកាន់ខ្លាំងម្ល៉េះបងនឹងថាមិនមែនទេតែកាន់បងមានបរិសុទ្ធនិយមដឹកខ្មាស់ខ្លួនឯងពេញចិត្តមិនឥឡូវបងជូនដល់ខ្ញុំមកបងអូនគ្មានសុខជាងទៀតប្រពន្ធនៅក្នុងចម្រិតចិត្តបងគឺសំខាន់លើអ្វីទៅគិតទៅយុមុខមាត់អីក៏បងអាចទុកចោលម្លេះដែរទោះបីត្រូវយុសស្បែកជើងឲ្យអូនដើរតាមអូន
ក៏បងមិនរញរៀតដែរបងគ្មានអ្វីអាចយកជាការទេពិតមែនតែពលពាកដូចធ្វើគេរំជួលចេះតែដូចជានិយាយលេងសើចអញ្ចឹងខ្ញុំក៏មិនយល់ថាម៉េចក៏ខ្ញុំឆ្លងមនុស្សចង្រៃអញ្ចឹងទេបានតែប៉ះស្បែកជើងឲ្យគេជូតស្បែកជើងហើយធ្វើជ្រុះស្បែកជើងគេទៀតក៏តែបងប្រមាថផងឡងចុះបងជួយប្រមអូនថ្ងៃក្រោយលេងប្រមាថអូនទៀតបងអូនមិនអាចដាក់បានទេបងអ៊ីអូនមួយជីវិតប្រសើរទេកុំភ្លេចសំដីខ្លួនមិនឲ្យបបងខ្ញុំទេឡងបងបងអូនសុំឲ្យបងរកប្រពន្ធមិនបានទល់មករកអូនវិញចង់រស់ស្លាប់មែនទេយកខ្ញុំធ្វើអាប់មុខបងណាតែមែនហ្នឹងខ្ជិលរវល់បងណានេះមិនក៏ចិត្តចង្អៀតម្ល៉េះក្រែងបងថាអៀវខ្ញុំនោះអីហើយមកមកមកវ៉ាធ្ងន់ណាស់ប្រេះជាម្ចាស់អំរឹកទេរឹកមិនទេអាអត់ត្រាក់ហើយនេះកុំសង្កត់បាបងលោកពូមួយនេះស្អាតជាងក្មួយពាក់អីក៏ស្អាតដែរស៊ុនក្មួយសប្បាយចិត្តណាស់មែនទេខ្ញុំមិនសុំថាមិនសប្បាយចិត្តនោះតែលីយិនមានអាយុអាចធ្វើជាពុកក្មួយបានពូនឹងថាក្មួយធ្វើចឹងព្រោះទៅជួយពូតែធ្វើនេះនាំឲ្យក្មួយរងវិបត្តិមង្គលការជារឿងធំក្នុងជីវិតពូមិនចង់ឲ្យក្មួយពាក់លៀសសុភមង្គលក្មួយព្រោះតែសុភមង្គលតខ្លួនទៅខ្ញុំរៀបការជាមួយត្រូវមកខ្ញុំមិនទទួលយកត្រង់ខ្ញុំនឹងពើត្រីច្រកក្រាំសុយ៉ាផ្ទះគេត្រីគេមើលស្រះតាមកំណត់ខ្មែងខ្ចីរបស់ខ្ញុំទៅបណ្ដាលឲ្យលោកពូហើយនឹងលោកបងអេរឿងកន្លងហួសថាជុំនិយាយហាក់តែខ្ញុំច្រកកោននេះថាគឺប្រតិទប់ទៅនឹងខ័យចឹងប្រតិសងសះសុនយើងមិនចាំបាច់ឈានដល់ជំហាននេះទេចិត្តរបស់ខ្ញុំស្លាប់បាត់ទៅហើយលែងមានអារម្មណ៍រៀបការជាមួយអ្នកណាក៏ដូចគ្នាសំខាន់គឺម្នាក់នោះអាចជួយសងសឹកជួយយើងទៅបានហើយចាត់ទុកជាការដោះដូរមួយជាមួយលីយានទៅខ្ញុំលោកខ្លួនឲ្យត្រង់ត្រង់ឲ្យប្រទានកំតកាំងរងរឿងឲ្យយើងនៅមានជីវិតខ័យចុងផងការដោះដូរនេះក៏ល្អម្យ៉ាងដែរសុនពូនឹងថាក្មួយកាត់នេះលោកពូយើងគ្មានចម្រុះផ្សេងទៀតទេអូព្រះអង្គអ្នកមានចូលតាមប្រមាណនេះគ្នារហូតក្រុមឡើងក្រុមឡើងសូមអរព្រះគុណមោមកអស់លោកលើកពេលលើកសូមអរព្រះគុណព្រះគុណអ្នកមានកំសោះផេតគឺស៊ីលីងទៅប្រហែល
សពអ្នកមនីលើកលែងទៅអ្នកមនីព្រះអង្គខ្ញុំមិនចាស់ប្រជែកផឹកទេដូចជាបើពុកណាពិតជាមិនអាចផឹកទៅទៅទៀតបានទេក្រាបទៅអូអញ្ចឹងបំផឹកជួអូនចុកមកមកមនីកាប់ប៉ិននៅទីនេះតែឯងទេប្រហែលខ្ញុំមានចិត្តសង្ស័យតិចដែរមនីងចង់និយាយពីអ្នកមនីងតង់តាមមើលអ្នកមនីងអចេតនាទីព្រោះអ្នកមនីងនៅវ័យក្មេងនៅឡើយគួរតែគ្មានកំណត់បែបនេះទីខ្ញុំយល់ថាអ្នកមនីងមានចិត្តប្រឆាំងនឹងខ្ញុំប៉ិតមែននេះគួរតែមនីងមានប្រតិសង្ស័យនេះមិនបានឃើញខ្សែចាក់ខុនអ្នកមនីងទេអារម្មណ៍បែបនេះណាស់ហើយខ្ញុំមិនដឹងនិយាយយ៉ាងម៉េចទេយូរទៅគង់ស្គាល់ចិត្តមនុស្សចាំមើលតាទៅទៀតថ្ងៃក្រោយគួរតែមើលឲ្យច្បាស់លាស់បងមែននោះប្រសាណាពុំនោះទេខ្ញុំពិតជាព្រួយជួបបីដែរព្រួយជួឥឡូវស្រុកទេនៅមិនតាន់សោកសាយាយពេលហួចជីកខ្លះមួយយើងជួបពុកបាយជាតាំងតាំងអ្នកម្នាងនៅពេលនេះលោតតែសងសុនេះមានមហិច្ឆតាអីនោះខ្លាចក្រៃពនាងព្រួយបតីមិនមែនអត់ហេតុផលទីតែពេលនេះយើងមិនអាចធ្វើអីបានមានតែខ្លំមើលសកម្មភាពសិនទោះយ៉ាងណាក៏ដោយសងសុនេះមិនធម្មតាទេមិនអាចធ្វើប្រហែលទេខ្ញុំចាញ់អំបាញ់មិញបើលោកម្ដាមួយចំហៀននោះអ្នកដែលឈ្នះគួរតែលើមិនក៏លើខ្វែងចេះនឹងនៅទីនេះតែបើចិត្តមិននៅទីនេះតើបានប្រយោជន៍ស្អីប្រហែលនឹងយល់ថាឈ្នះខ្ញុំក៏ណានឹងអាចទុកឲ្យខ្លួនមិនលេះដល់នៅក្បែរខ្លួនខ្ញុំតែខ្ញុំមិនចង់បងនឹងពេញចិត្តខ្ញុំនឹងអាចនៅជាមួយខ្ញុំដោយគ្មានលេសសមរភូមិស្នេហ៍ខុសពីសមរភូមិខ្ញុំខ្ញុំមិនត្រូវការជាយពតែខ្ញុំត្រូវការគឺស្រីម្នាក់ដែលពេញចិត្តនឹងខ្ញុំនៅក្បែរខ្ញុំលោកខ្ញុំនិយាយទៀតទៅជីងជីឈប់កុហកខ្លួនឯងខ្ញុំអត់ខកខ្លួនឯងទេខ្ញុំជឿច្បាស់ថាខ្លួនកំពុងធ្វើអីយ៉ាងណាមិញពេលនេះគឺខ្ញុំឈ្នះមែនទេយើងមានតែឈ្នះទាំងពីរឬក៏ចាញ់ទាំងពីរយើងមិនអាចយកចាញ់ឈ្នះជារៀងរហូតនេះលោកធ្វើអីនេះនាងចង់សងគំនុំឲ្យបងស្រីត្រូវតែសម្រាប់ខ្ញុំបើនាងដាច់ចិត្តធ្វើអញ្ចឹងខ្ញុំក៏គុំពីអីនិយាយលោកស្មានតែខ្ញុំមិនហ៊ានសម្រាប់លោកអីបើនាងចង់សម្រាប់ខ្ញុំមិនបាច់ប្រាដាខ្ញុំនឹងធ្វើនាងសម្រាប់ខ្ញុំក៏បិញសំបញ្ញជាងចាំខ្ញុំជួយនេះខ្ញុំស្បានខោគ្រូនៅតែមានដំណំចំពោះហឺសពីតើសិស្សយល់ថាតាមបច្គុណលោកគ្រូហាត់សម្ដែងនៅគុណត្រាំអាចជឿស្ទើរលើលោកតាមស្លាតឯលោកគ្រូលោកគ្រូអាចបង្រួមបង្រួមបបិសាយបាញ់លោកគ្រូនៅព្រួយអីទៀតអ្វីអ្វីគឺគ្រូតែតែមានកម្មក្រាបគ្នាទៅវិញទៅមកហើយសិស្សអាចបង្ក្រាបគុណត្រាំស្លាប់ទៅអស់យើងមិនឃើញដូចគ្នាប្រហែលជាបំភ្លឺពេកអីលោកគ្រូចាំអាចបារម្ភធ្វើអីប្រុងប្រយ័ត្នទៅជាការល្អ
សភិបស្ដេចទុច្ចរិតគ្រប់ចំនួនគឺការបំភ្លឺម្យ៉ាងបងវងទៅយូរណាស់មិនទាន់ឃើញអ្វីទៀតមើលទៅដំណើរការមិនជាល្អបងទេបើបានជាចិត្តលោកគ្រូទុកឲ្យខ្ញុំទៅជួយនាងទៅល្អឯត្រូវរកឃើញហើយសិទ្ធិឲ្យកំទីបិចោតឲ្យទៅវិញថត់ក្នុងលោកនេះនៅក្នុងចិត្តគ្រូក៏មិនបានសុខស្រួលដែរលោកគ្រូទុកចិត្តចឹងខ្ញុំស្វាជិះខំអស់ផលិតភាពរកឃើញសិទ្ធិឲ្យកើតយើងនឹងចាំទីនេះអស់ពីថ្ងៃនៅតែមិនឃើញគុណស៊ីអ៊ីនចេញមកទៀតនេះញ៉ាំផ្លែស្រល់មួយដែរអូនគិតតែរវល់របស់មើលអូនចុះមុតដៃសិនគ្រប់មួយនេះតាមិនអីទេបបបានប្រើផ្នែកទឹកជាប់រហូតដើម្បីខ្លាំមើលសភាពជុំវិញបបប៉និតតែពិបាកខ្លាំងទេឲ្យតែមានអូននៅក្បែរខ្លួនបងទូលបាយយ៉ាងណាកុំណៃទេខ្ញុំក៏យ៉ាងដែរមិនទេអ្នកគ្រូនិងបងប្រុសគ្រូពូនៅខាងទឹកជ្រូកពលនោះក៏គ្មានប្រទះអីដែរបងអ្នកគុណស៊ីនៅតែមិនបង្ហាញខ្លួនមកទៀតបងខ្លាចទៅលោកតាំងសមាធិសគុតចំក្រោយទីក៏ប្រហែលយ៉ាងដែរញ៉ៃទៅជុំអ្នកគ្រូសិនតែសពកត់មើលតែចំហេតុលក្ខណៈគួរធ្វើម៉េចវិញម៉េចញ៉ាំទឹកតិចទឹកមានជាតិពុលមិនបានជីកមុននេះយើងធ្វើមិនអីផងវិញដឹងខ្លួនខ្ញុំឈឺក្បាលណាស់អត់ត្រមតិចតាំងស្មារតីឲ្យចុះចាំបងប្រាក់កម្លាំងទៀតបែកខ្សែចំណុះបើពួកឯងចង់ស្រងចម្រើនកម្លាំងទៅស្រមងតាំងពិតហឺសិពីនៅណាអត់មកទេអ្នកសម្បត្តិប្រគល់បាយច្រើនអ្នកទៅពីអត់អីល្អទេសំឡាងអស់ខ្ញុំស្រុតមកតោះអស់គុណអ្នកប្រុសហើយជួយសង្គ្រោះជិលេងជាមិត្តចិត្តសុទ្ធខ្ញុំនាងមិនចាំបាច់គួរសំទេមកខ្ញុំមិនប្រយ័ត្នទើបអាចចង្រៃសំឡងមានឱកាសអេក៏មិនទុកខ្លួនឯងសោះសំឡងមានពុតពុតច្រើនណាស់ពួកឯងនៅភ្លឺវានៅក្នុងនោះតាមពិតមិនអាចការពារបានទេមែនហើយអ្នកប្រុសហើយមិនបានជាអ្នកប្រុសមានឆ្នាំបន្សាអញ្ចឹងជិលេងអត់ប្រាប់នាងថាខ្ញុំជាសិស្សនៃបព្វការវិសាទេមែនហើយរឿងនេះកន្លងយូរណាស់មកហើយអ្នកប្រុសហើយបានចាក់ចេញពីបបិសាទយុទ្ធណាមិនតាក់ទងជាមួយគេទៀតទេអ្នកប្រុសហើយមិនបាច់បន្ទោសនៅប្រវត្តិខ្លួនទេក្នុងខ្លួនខ្ញុំនឹងជីលេងក៏មានកម្លាំងសេរីរកធាតដែរតែបើតាំងចិត្តល្អវិញគឺអាចរសារភាពបរិសុទ្ធដូចគ្នាជីលេងឯងមានកែភ្នែកមុតមែននាងស៊ីមានចិត្តទូលាយដឹងពីប្រវត្តិរបស់ខ្ញុំក៏មិនប្រកាន់ដែរគួរស្បែកណាយើងមិនតត់ដឹងនឹងដឹកគុណអ៊ីសិនទេខ្ញុំមិនស៊ឺជាសៀនពិតមិនតែលេងតាក់ទងគ្នាណាប៉ុន្តែគឺគាត់ចិញ្ចឹមខ្ញុំដល់ធំខ្ញុំចង់ជួយពួកឯងរកហឺសិពីឲ្យឃើញជួយកម្ចាត់ជាតិបិសាចគាត់ឲ្យអស់ពីខ្លួនគាត់បានជាលបងមានម្ដងល្អបែបនេះនិយាយទៅរត់ឲ្យគុណអ៊ីសិតជាមួយគ្នាទៅ
បើឯងជឿជាក់ខ្ញុំខ្ញុំពិតជាត្រេកអរណាស់អ្នកគ្រូយ៉ាងម៉េចហើយមានដំណឹងទេអត់ទេពួតអាត្មារត់សពអស់ហើយមិនឃើញសមត្ថកិច្ចអ៊ីសិនទេលោកខាងនេះគឺខ្ញុំនៅណាមស្គាល់នេះជាមិត្តភក្តិខ្ញុំអ្នកប្រុសសម្បុរស្នេហ៍ហើយបាក់គាត់គឺជាព្រឹទ្ធាចារ្យហ្វាន់ឈីហួយការពិតគឺចាតការឈីហុងចេងសូមគោរពញ៉ែនៅព្រៃដើមស្រតែខ្មាត់ដៃឆៅស្មៅលួចធ្វើខីសំណាញ់ល្អបានអ្នកប្រហើគាត់ចេញមកជួយតនរបស់ហើយយកព្រមទៅជួយរត់ឲ្យគុណអ៊ីសិនជាមួយយើងអូលើកនេះបានអ្នកខ្លាំងជួយពួកយើងមានសង្ឃឹមច្រើនណាស់អះអាត្មាឈ្មោះលីវហុងសឺជឿសៀនឆាប់រត់មកដល់ទីនេះតាមមើលយើងត្រូវប្រញាប់រកគ្រូពូឲ្យឃើញហើយត្រូវហើយកាលនោះយើងជួបលោកគ្រូប្រញាប់ប្រញាប់ពេកខ្លួនប្រាំងលោកគ្រូស្គមអស់ច្រើនណាស់តាមមើលការតាំងសមាធិដល់ដំណាក់កាលចុងក្រោយក្រែងលោកអត់ថ្នាក់ជារណ្ដៅកប់ខ្លួនផងបើមិនជាចឹងមែនយើងចង់រកលោកគ្រូនោះគឺពិបាករកហើយអញ្ចឹងគិតយ៉ាងម៉េចបើមិនជាតែគុណអ៊ីសិនកប់ខ្លួនឯងទាំងនោះមែននោះធ្វើសពីប្រកាសជាបាត់សូន្យដល់ពេលសង់ជន់ពូសកុតនោះច្បាស់ជារកឃើញកន្លែងប្រមោផ្ដុំធាតុពុតក្រំមេឃដីសាឈីងសិនតាមឡើងជាកន្លែងជ្រើសដល់ល្អបំផុតតែគ្រូពូមិនបានវិលទៅវិញឬមួយអ្នកគ្រូអ្នកតម្រូវអីមែនទេខ្ញុំដូចគ្រឹមបន្តិចបើអ្នករកខ្ញុំមិនយល់ទាស់ទេខ្ញុំចង់ទៅរកមើលផ្លែឈើក្នុងមើលយ៉ាងម៉េចដែរអញ្ជើញសិតច្បងសិតច្បងដឹងថាលោកគ្រូលើណែណាតាមពិតខ្ញុំមិនហ៊ានសន្មតទេតែយើងសុទ្ធតែដឹងថាហឺស៊ីពីជារបស់ដ៏មានភាពសុចរិតអាចប្រមូលផ្ដុំនៅលទ្ធភាពសុចរិតបំផុតបើចង់ថែរក្សាវាបានល្អច្បាស់ត្រូវទុកដាក់វានៅកន្លែងមួយដែលអាចសមនៅភាពសុចរិតសាន់ទាំងជួយលោកបងហើយមិនក៏មិនសង្ឃឹមទីនេះអញ្ចឹងខ្ញុំចេញមកលំហែតាពួកយើងនាំគ្នាសម្រាប់ក្នុងរូបភ្នំនៅព្រឹកស្អែកនេះយើងចេញដំណើរទៅរត់ឯគុណអ៊ីសិនហើយនៅហឺស៊ីពីនៅប្រឡេងរៀបច្បងហ្វានមិនចង់ខ្ញុំដឹងពីការសម្ងាត់នេះមិនគួរនិយាយទៀតទេលោកបងហើយមកពីក៏មិនតន់ជិះចិត្តលោកបងថានេះលោកបងត្រូវប្របាក់បន្តិចមេច្បងហ្វានគឺជាមេបាក់នៅក្រុមសុចរិតឯខ្ញុំជាមនុស្សក្នុងបាក់បិសាគាត់មិនជឿជាក់ខ្ញុំលោកបងហើយចាប់តាំងពីខ្ញុំស្គាល់លោកបងមកទល់ពេលនេះខ្ញុំមិនដែលបង្ហាញពីប្រវត្តិលោកបងទេតាមតែគាត់មានការពិសោធន៍ក្នុងប្រព័ន្ធគុណមិនអាចនឹងលាក់គាត់បានគាត់តែគាត់ទុកមុខឲ្យខ្ញុំក៏មិនបោកអក្រាតែប៉ុណ្ណោះយីតើគង់ស្គាល់ចិត្តគ្នាព្រឹទ្ធាចារ្យហ្វានជាមនុស្សបាញ់ចែកខុសត្រូវក៏មិនជឿជាក់លើលោកបងមែនពេទ្យប៉ុន្តែខ្ញុំវិញជឿជាក់លើលោកបងអរគុណណាស់មែនហើយគិតនាំគ្នាទៅរត់ឯគុណអ៊ីសិននៅហឺស៊ីពីណាណាណៃទីបងមិនអាចនិយាយទេក៏ហិតទៅជួយលោកបងហើយកុំផាន់ច្រឡំអីខ្ញុំមិនសមថាមិនជឿលើលោកបងដឹកគុណអ៊ីសិនប្រហែលជានៅសាន់ជួយស្អែកនេះយីទៅកាត់ទីនោះមិនក៏ទៅសាន់ជួយព្រឹទ្ធាចារ្យហ្វានថាសាន់ជួយគឺជាកន្លែងលាក់ទុកហឺស៊ីពីដល់ប្រសិទ្ធណាអ្នកប្រលេងអរគុណណាស់ដែលបានជឿជាក់មិត្តរបស់ខ្ញុំនេះទោះបីខ្ញុំទៅក៏ទៅដល់ទូចិត្តដែរលោកបងហើយចង់ទៅឥឡូវនេះនិយាយតាមត្រង់ចុះខ្ញុំមិនបដិសេធភាពងឿងឆ្ងល់ចំពោះហឺស៊ីពីទេប៉ុន្តែសំខាន់បំផុតគឺខ្ញុំមិនមិត្តដល់ល្អម្នាក់ហើយខ្ញុំចង់ជួយដល់ឯងខ្លាំងណាស់ប៉ុន្តែខ្លាចឯងទៅតុងលោកបងហើយមកខ្លាចទៅទល់ហើយក៏ចាក់ចេញនោះអញ្ចឹងមិនទុកខ្ញុំជាមិត្តភក្តិទេ
ែនហើយមិនគាត់និយាយខ្លាំងម្លេះលោកបងចង់ឲ្យយាយចាស់នោះដឹងថាខ្ញុំមកអីពួកគាត់នៅខាងក្នុងខ្ញុំទទួលភារកិច្ចយាមនៅទីនេះខ្ញុំវិសត្រូវនាងបំភ័យស្លាប់ណាបើខ្ញុំមិនបំភ័យលោកបងលោកបងមិនញាប់បេះដូងព្រោះខ្ញុំទេនាងនិយាយតែឯណាវិញប្រុសគ្មានចិត្តខ្លាំនេះខំបំណងដែលខ្ញុំល្អចំពោះលោកបងណែញ៉ាំទៅយ៉ាងម៉េចខ្លាចខ្ញុំបំពល់ឯងខ្ញុំដឹងថាលោកបងនៅក្នុងព្រៃគ្មានបានអីឆ្ងាញ់មន់ហេតុនេះក៏អង្គជូនលោកបងជាពិសេសសូមអរគុណអេឈប់សិននេះតាមដានខ្ញុំចុះរហូតខ្ញុំព្រួយជូនលោកបងតាមិនដឹងថាខ្លួនងងប៉ុណ្ណាបើគំតែខ្ញុំតាំងការពារលោកបងត្រូវជាសម្លាប់បាត់ហើយចុះទៅពេលអាចង្រៃសមងនោះក៏ដាក់ពីខ្ញុំមិនគ្នាមិនចេញមកហ่าលោកបងសង្ស័យថាខ្ញុំជារនុកក្នុងដៃស៊ីជីសៀនចាប់មកឲ្យមកខ្ញុំវិញបើខ្ញុំជឿនេះខ្ញុំមិនយកទេខ្ញុំមិនតែខ្លាចនេះបំពុលខ្ញុំទេសំតោផងខ្ញុំខ្លាចរបស់មិនជឿខ្ញុំក៏កែខ្លួនជាថ្មីនេះមករកខ្ញុំដល់ទៅនេះព្រោះតែយកវាមកឲ្យខ្ញុំញ៉ាំទេខ្ញុំមកនេះចង់ប្រាប់របងថាហើយបាក់នេះមិនគួរទុកចិត្តទេមិនគ្នានិយាយ